បាទជំរាបសួរនិងសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរគឺខ្ញុំបានធ្វើវីដេអូអំពីសកម្មភាពនៃការអាំងខ្មុំបងប្អូនដំបូងឡើយគឺខ្ញុំទៅរកទិញខ្មុំអាំងពេលព្រឹកបាទហើយដើររកទិញបាទជីកវលភៃទាកវលជីទៅដល់ទួលបរទៀតបាទតែរកទិញអត់បានចុងក្រោយមកត្រូវកន្លែងចិត្តវត្តតាំងកសាំងបងប្អូនហួសវត្តតាំងកសាំងបន្តិចហ្នឹងក៏ឃើញគេដាក់លក់នៅមុខផ្ទះបាទយើងជិះពីចូលពីពលានមកនៅខាងស្ដាំសាំងស្ដាំដៃបាទហើយទៅដល់នោះគឺខាងអ្នកលក់គេអត់ទាន់អាំងលក់ទេគេថាគេថាតើរសៀលបានគេអាំងពេលព្រឹកចឹងគេអត់ទាន់អាំងទេបាទគេមានតែលក់សបកខ្មុំបាទលក់សាច់នឹងឲ្យយើងហើយឲ្យយើងយកអាំងខ្លួនឯងចឹងទៅហើយខ្ញុំក៏ OK បាទខ្ញុំក៏ចាប់ផ្ដើមទិញមកហើយក៏មើលពីរបៀបគេណែនាំពីរបៀបអាំងបាទហើយនឹងទឹកជ្រលក់គឺគេមានដាក់ឲ្យយើងស្រាប់តែម្ដងបាទហើយយើងមកដល់ផ្ទះគ្រាន់តែប្រកាត់ខ្ជូងឲ្យវាមានរងើកទៅបាទហើយយើងយកក្រដាសអាលុយមីញ៉ូមបាទដាក់នៅលើនឹងមកតទៅទៀតយើងដាក់ខ្មុំហើយយើងលាបទឹកជ្រលក់ដែលគេឲ្យមកហ្នឹងបាទប៉ាជាមួយនឹងខ្មុំរបស់យើងអាំងឲ្យវាក្តៅទៅបាទឲ្យវាឆ្អិនបាទយើងអាសាប្រែបងប្អូនក៏ប្រែកុំឲ្យវាខ្លោចបាទសិនជាយើងមិនងាយមិនអាសាប្រែវានឹងចាប់ខ្លោចបាទអញ្ចឹងយើងអាំងត្រឡប់ចុះត្រឡប់ឡើងបាទលេបទឹកជ្រលក់ឡើយណាខ្វះខាតដាក់វាទៅបាទដាក់ឲ្យវាពេញសពល្អបាទបាទនេះគឺជាចង្ក្រានអាំងសាច់ដែលខ្ញុំធ្វើសាមុនបាទសាមុនគឺខ្ញុំធ្វើអាំងសាច់គោបាទលើកនេះយកចង្ក្រាននៅអាំងខ្មុំម្ដងបាទចង្ក្រានធម្មជាតិបងប្អូនផលិតដោយដៃផ្ទាល់ខ្លួនបាទយកយកផ្ទះចាស់ចាស់យកមកធ្វើជាចង្ក្រានអាំងសាច់បាទឥឡូវនេះឃើញថាខ្មុំរបស់យើងចាប់ផ្ដើមឆ្អិនបដាបដាហើយយើងក៏បានដាក់ជាមួយនឹងស្លឹកខ្ទឹមផងដែរបាទសម្រាប់ម្ហូបមួយពេលនេះបាទគឺថាថ្មីប្លែកតែម្ដងបងប្អូនព្រោះខ្ញុំមិនដែលបានអាំងខ្មុំពីមុនមកទេបាទគឺភាគច្រើនគឺយើងទិញគេហូបបាទឥឡូវនេះគឺជាក់ស្ដែងយើងទិញគេរស់ស្រស់ស្រស់យកមកអាំងខ្លួនឯងតែម្ដងបាទបាទហើយសម្រាប់ទឹកជ្រលក់ដែលយើងលាបជាមួយនឹងសាច់ខ្មុំហ្នឹងគឺល្មមបាទយើងរសជាតិប៉ុណ្ណឹងអេបាទល្មមតិចឡើងល្មួតតែម្ដងបាទយើងអាំងវាឆ្អិនហើយឃើញថាវារឿងបែកបែកសាច់ហើយបាទហ្នឹងគឺឆ្អិនហើយបងប្អូនវារឿងបែកបែកចេញពីគ្នាហ្នឹងគឺវាចាប់ដើមឆ្អិនហើយយើងក៏បានលើកចេញមកបាទហើយយើងក៏រៀបចំហូបជាមួយនឹងបាយផងដែរបាទបាទឃើញថាភ្លុកមួយម៉ាត់ទៅបាទរសជាតិគឺអេមតែម្ដងបងប្អូនអើយជាតិតែម្ដងបាទរសជាតិវាសំជាមួយនឹងខ្មុំតម្លៃគួរសមដែរបាទនេះគឺជាខ្មុំមិនមែនខ្មុំតូចទេបងប្អូនក៏ហេតុជាខ្មុំជើងអេបាទខ្មុំធំធំព្រោះខ្មុំទូចទូចអាហ្នឹងវាពិបាកអាំងដោយសារវាសាច់តូចតូចបាទខ្មុំជើងអេគឺសាច់វាមើលទៅទំនងមែនទែនបងប្អូនសាច់វាគឺធំធំល្អណាស់បាទបាទជាចុងក្រោយសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូរបស់ខ្ញុំផងដែរបាទទៅមុខទៀតខ្ញុំនឹងមានវីដេអូប្លែកៗថ្មីបន្តទៀតសូមបងប្អូនកុំភ្លេចជួយ Subscribe Channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗទៅមុខទៀត។